បាទជំរាបសួរខ្ញុំមើលរាសីឆ្នាំមីបាទហើយមិនមើលចង់ជំរាបជូនបងប្អូនផងថាការនិយាយស្ដីរបស់ខ្ញុំវាមិនស្ទាត់ជំនាញទេណាបាទហើយនិយាយវាឆ្កងច្រើនហើយម្យ៉ាងទៀតខ្ញុំមកកន្លងទៅហ្នឹងមិនសូវជាចូលសង្គមអីប្រហែលទេវាតាឯងតាឯងអញ្ចឹងទៅហើយអញ្ចឹងហើយវាអត់សូវចេះនិយាយស្ដីណាបាទហើយការបរិយាយនៅក្នុងវីដេអូនីមួយនីមួយដែលខ្ញុំបង្ហាញជូនហ្នឹងធ្វើជាវីដេអូបង្ហាញជូនហ្នឹងខ្ញុំក៏មិនបានកាត់តដែរបាទហើយអញ្ចឹងហើយពាក្យខុសហ្នឹងក៏វាច្រើនពាក្យឆ្កមឆ្កងហ្នឹងក៏វាច្រើនបាទដោយសារយើងមិនត្រឹមតែមិនបានកាត់តទេហើយបច្ចេកទេសក៏វាអន់ណាស់ណាបាទបច្ចេកទេសបំពងសំឡេងហ្នឹងក៏វាអន់បាទអញ្ចឹងវាអន់នឹងព្រមហើយចូលម៉ាស៊ីនវាតូចនោះដល់អញ្ចឹងទៅកាត់តម្ដងម្ដងវាយូរបាទដល់ពេលយូរពេកអញ្ចឹងទៅឧទាហរណ៍ថាយើងធ្វើវីដេអូមួយម៉ោងអីអញ្ចឹងដល់ពេលកាត់តវាចូលមិនមែនមួយម៉ោងកាត់តហើយទេវាចង់ចូល2ម៉ោងអីអញ្ចឹងបើវីដេអូមួយម៉ោងទាំងកាត់តអីទេវាចង់ចូល3ម៉ោងអីហ៎បាទហើយអញ្ចឹងវាចេញវីដេអូមួយមួយវាមិនមែនថាខ្ជិលកាត់តទេដោយសារម៉ាស៊ីនវាតូចហើយអញ្ចឹងទៅវាកាត់តរីវ្យូចុះឡើងទៅវាយូរបាទហើយអញ្ចឹងហើយបានជាវាហើយម្យ៉ាងទៀតអាកាត់តហ្នឹងជួនកាលវាទៅជាយល់ស្រឡប់ច្រឡំវាទៅជាពាក្យសម្ដីយល់ច្រឡំថាយើងបំលែងបំភ្លឹះនិយាយប្រឡំអីអញ្ចឹងទៅវាទៅជាវាអាច 10-20% វាបាត់បង់ជំនឿទៅតាមនឹងដែរអាហ្នឹងវាអញ្ចឹងបាទប៉ុន្តែខ្ញុំwelcome ណា welcome គ្រប់ការតិទៀនរបស់បងប្អូនកូនក្មួយកូនចៅទាំងអស់ប៉ុន្តែគ្រាន់ថាយើងប្រើពាក្យឲ្យសមរម្យតិចទៅណាបាទប្រើពាក្យឲ្យសមរម្យតិចទៅហើយនៅក្នុងច្បាប់ community របស់ YouTube ក្តីរបស់បណ្ដាញសង្គមផ្សេងៗក្តីក៏គេឲ្យយើងគេថា comment ឲ្យប្រើពាក្យពេចអីឲ្យសមរម្យដែរណាបាទហើយអញ្ចឹងហើយគ្រាន់តែសូមអធិស្ឋានដល់បងប្អូនកូនក្មួយកូនចៅទាំងអស់ហើយខ្ញុំមិនលើកនំកាងអីខ្លួនឯងទេខ្ញុំគ្រាន់តែចេះទស្សន៍ទាយតិចតួចហើយក៏ព្យាយាមបាទព្យាយាមទស្សន៍ទាយជូនបងប្អូនកូនចៅកូនក្មួយទៅបាទហើយអញ្ចឹងហើយខ្ញុំជាទូទៅវីដេអូនេះខ្ញុំក៏បានជម្រាបដែរថាវាខ្ញុំបរិយាយលំអិតណាហើយលំអិតហ្នឹងក៏ឆ្លៀតនិយាយលេងអីបន្តិចទៅប
បើសិនជាយើងមិននិយាយលេងខ្លះហើយធ្វើម៉េចយើងបានស្គាល់គ្នាណោះហើយយើងធ្វើម៉េចបានឲ្យជិតស្និទ្ធជាមួយគ្នាទៅបាទហើយចឹងហើយខ្ញុំក៏នៅមានភារកិច្ចច្រើនទៀតដើម្បីជួយទៅដល់បងប្អូនកូនក្មួយកូនចៅហ្នឹងណាខ្ញុំកំពុងតែព្យាយាមបង្កើត app លើ Android iOS ហើយនឹងឲ្យមាន app លើ Windows ហើយនឹង Mac ថែមទៀតណាបាទខ្ញុំព្យាយាមពង្រីកឲ្យកាន់តែប្រសើរហើយចឹងហើយបានជាខ្ញុំមិនសូវមានពេលកាត់តវីដេអូទេច្រើនតែនិយាយទៅប្រហែលគឺប៉ុណ្ណឹងហើយបាទប្រហែលគឺប៉ុណ្ណឹងហើយហើយបើសិនជាវាជួយវាពិបាកស្ដាប់ខ្ញុំដែរណាបាទហើយខ្ញុំសារភាពហើយថាខ្ញុំមិនចេះនិយាយស្ដីទេអូឲ្យខ្ញុំនិយាយដូចអ្នកបញ្ចូលសលេងអីហ្នឹងអាហ្នឹងលេងទៅរួចហើយបាទហើយម្យ៉ាងត្រូវនឹងម៉ាស៊ីនវាតូចពិបាកកាត់តទៀតអញ្ចឹងវាកាន់តែជ្រៅទៅណាបាទអញ្ចឹងតល់បងប្អូនបងប្អូនកូនក្មួយកូនចៅដែលស្ដាប់ខ្ញុំហ្នឹងស្ដាប់ដោយតឹងចិត្តហើយបាទតឹងទ្រូងហើយបាទនេះខ្ញុំនិយាយតាំងពីដើមបាទសូមអធិស្ឋានចំណុចហ្នឹងបាទហើយអញ្ចឹងខ្ញុំបន្តទៅណាខ្ញុំមើលឆ្នាំមមីហើយឆ្នាំមមីតាមពិតទៅការមើលតាមក្បួនតម្រាហ្នឹងណាតម្រាបាជឺតាមក្បួនចិនមិនដូចក្បួនខ្មែរទេបាទក្បួនចិនថាយើងតែងតែលើកធៀបឲ្យដឹងណាបាទពីព្រោះបងប្អូនកូនក្មួយអ្នកចេះដឹងក៏កាន់តែច្រើនហើយបើសិនជាយើងមិនលើកចង្កាលគេចោទថាយើងនឹងនិយាយខុសទៅវិញអានឹងក៏កំពុងតែស្ថិតនៅក្នុងការពិចារណារបស់ខ្ញុំដែរហើយខ្ញុំសង្ឃឹមថាទៅថ្ងៃក្រោយទៀតទៅខ្ញុំព្យាយាមនិយាយហើយនឹងសម្រួលពាក្យពេចន៍នឹងឯងឲ្យបានល្អណាបាទហើយឥឡូវក៏ទ្រាំតឹងចិត្តជាមួយខ្ញុំបន្តទៀតទៅអាយបាទទ្រាំទៅបាទអញ្ចឹងខ្ញុំជម្រាបជូនឡើងវិញបាទឆ្នាំ2025ហ្នឹងត្រូវនឹងឆ្នាំម្សាញ់មានរាសីមេឃឈើដកបាទលើកទៀតហើយបាទហើយមមីមានធាតុខ្លួនឯងហ្នឹងភ្លើងបោកណាបាទភ្លើងបោកហ្នឹងឯងគឺយើងយកទៅធៀបជាមួយនឹងឆ្នាំដែលចចូលមកហ្នឹងណាបាទហើយបើមិនជម្រាបជូនអញ្ចឹងព្រោះតម្រាវាអត់តម្រូវអញ្ចឹងទេបាទអត់តម្រូវអញ្ចឹងទេណាតលតែមានថ្ងៃខែឆ្នាំកំណើតអាហ្នឹងបានវាត្រូវទៅតាមលក្ខណៈរបស់តម្រាហ្នឹងហើយដល់ពេលនេះយកតែឆ្នាំអញ្ចឹងគឺក្បួនខ្នាត
ហ្នឹងមានន័យថាទាយមិនត្រូវទេវាអត់មាននៅក្នុងតម្រាតែគេថាឲ្យធ្វើអញ្ចឹងទេណាបាទហើយអាហ្នឹងឯងដែលខ្ញុំយល់ថាយើងទៅតាមផ្លូវហ្នឹងបានហើយប៉ុន្តែវាត្រូវចំពោះសម្រាប់មហាជនណាវាមិនសម្រាប់បុគ្គលទេសម្រាប់ទូទៅអញ្ចឹងសម្រាប់ទូទៅហ្នឹងក៏វាមានអ្នកខ្លះខុសអ្នកខ្លះត្រូវអញ្ចឹងទៅបាទអាហ្នឹងឯងដែលខ្ញុំតែងតែបញ្ជាក់ទៅធៀបនេះធៀបនោះអញ្ចឹងណាហើយក្បួនតម្រាគឺគេឲ្យមកអញ្ចឹងបាទគេឲ្យមកអញ្ចឹងគេឲ្យយើងបង្ហាញមានន័យថាមិនបង្ហាញក៏បានដែរប៉ុន្តែដល់ពេលមិនបង្ហាញអ្នកដែលចេះដឹងគាត់ថាយើងបន្លំអញ្ចឹងទៅបាទប៉ុន្តែខ្ញុំព្យាយាមណាខ្ញុំព្យាយាមសម្រួលទៅមុខទៀតខ្ញុំសង្ឃឹមថានឹងនិយាយពាក្យពេចន៍របស់ខ្ញុំហ្នឹងហើយនឹងបច្ចេកទេសហ្នឹងកាន់តែល្អជាងហ្នឹងណាបាទហើយខ្ញុំមានសង្ខេបគ្រប់ឆ្នាំទៀតតានៅក្នុងវីដេអូតាមមើលវីដេអូមើលវីដេអូហ្នឹងសង្ខេបណាប៉ុន្តែគ្រាន់តែមិនលម្អិតតាមខែទេបាទសង្ខេបប្រចាំឆ្នាំនីមួយនីមួយទេណាខ្ញុំធ្វើជូនរួចហើយបាទធ្វើជូនរួចហើយហើយនេះខ្ញុំគេហៅថាបរិយាយលម្អិតតាមខែនីមួយនីមួយណាបាទអញ្ចឹងវារៀងយូរបន្តិចហើយវាពិបាកបងប្អូនតាមដានបន្តិចសូមអធិស្ឋានចំណុចហ្នឹងបាទអញ្ចឹងខ្ញុំបន្តអញ្ចឹងណាបាទឆ្នាំមមីនៅខែមករាបាទខែមករាត្រូវនឹងខែឆ្លូវនៅក្នុងតម្រាហ្នឹងណាបាទនៅខែមករាហ្នឹងមមីជួបប៉ះពាល់នឹងការគេត្រូវគេនិយាយដើមហើយបាទអញ្ចឹងឲ្យប្រយ័ត្នគេនិយាយដើមកាលណាយើងធ្វើខុសគឺគេនិយាយដើមហើយបាទអញ្ចឹងយើងកែហ្នឹងហើយដូចតែខ្ញុំអញ្ចឹងកាលណាខ្ញុំខុសបងប្អូនកូនក្មួយកូនចៅក៏តិទៀនដែរបាទខ្ញុំទទួលយកការតិទៀនហ្នឹងណាហើយខ្ញុំព្យាយាមសម្រួលធ្វើម៉េចឲ្យល្អប្រសើរទៅថ្ងៃខាងមុខបាទអញ្ចឹងមមីក៏អញ្ចឹងដែរណាបាទមមីក៏អញ្ចឹងដែរខែមករាឆ្នាំ2025គឺត្រូវគេលាបពណ៌ហើយណាឲ្យប្រយ័ត្នគឺគេនិយាយដើមមូលបង្កាច់បង្ខូចយើងហើយអញ្ចឹងហើយយើងត្រូវប្រយ័ត្នណាហើយបើពឹងទៅលើបាទធាតគឺយើងប៉ះធាតហេងបាទប៉ះធាតហេងគឺបានទទួលរបស់ទ្រព្យបានទទួលទ្រព្យធនពីឪពុកម្ដាយណានៅខែមករាហ្នឹងបាទហើយចូលខែកុម្ភៈខែកុម្ភៈគឺហៈប្រែធាតបាទហៈប្រែធាតអញ្ចឹងទទួលបានធាតភ្លើងបាទចំណុចហ្នឹងគឺត្រូវតែនិយាយអញ្ចឹងហ្មងហ្នឹងបើមិននិយាយគឺបាត់ន័យបាទហៈប្រែធាតគឺខ្ញុំនិយាយចំចំហៈប្រែធាតភ្លើងអញ្ចឹងនៅខែកុម្ភៈហ្នឹងមមីបានទទួលធាតភ្លើងមក
បាទពេញមួយខែអញ្ចឹងឲ្យប្រើប្រាស់ធាតុភ្លើងហើយបើពឹងទៅលើធាតុប្រចាំតួឆ្នាំហ្នឹងគឺវាឆុងបាទអញ្ចឹងមមីត្រូវចាប់យកធាតុភ្លើងមកប្រើប្រាស់វិញណានៅក្នុងខែកុម្ភៈបាទការប្រើប្រាស់ធាតុភ្លើងហ្នឹងឯងគឺវាមានពណ៌សំណាងពណ៌ក្រហមពណ៌ស្វាយអញ្ចឹងបើសិនជាយើងចង់បានសំណាងណាចង់បានលាបសំណាងឲ្យប្រើពណ៌ក្រហមពណ៌ស្វាយហើយពណ៌ក្រហមពណ៌ស្វាយហ្នឹងឯងគឺបានមកពីធាតុភ្លើងដែលជាគេហៅថាបំលែងឬក៏យើងរាប់ធាតុទាំង5ទៅគឺបានចេញជាការធាតុសំណាងរបស់ខ្លួនឯងណាអញ្ចឹងធាតុសំណាងខ្ញុំអត់និយាយទេពីព្រោះបងប្អូនកូនក្មួយក៏មិនយកទៅអនុវត្តដែរអញ្ចឹងគ្រាន់តែខ្ញុំជម្រាបជូនឲ្យដឹងពីពណ៌សំណាងគឺពណ៌ក្រហមហើយនិងពណ៌ស្វាយប្រើពណ៌ហ្នឹងទៅឯការប្រើប្រាស់ហ្នឹងគឺប្រើពាក់សម្លៀកបំពាក់ពណ៌ក្រហមណាហើយនឹងឬក៏ពណ៌ស្វាយបាទនោះនឹងទទួលបានលាបសំណាងពេញមួយខែហ្នឹងឯប្រសិនបើចង់បានលុយលាបក៏មានពណ៌លុយលាបដែរណាគឺពណ៌សពណ៌ទឹកមាសហើយនឹងពណ៌ទឹកប្រាក់បាទអញ្ចឹងនៅពេលដែលយើងចេញចោទៅរលុយប្រើពណ៌សពណ៌ទឹកមាសឬពណ៌ទឹកប្រាក់ណាបាទអញ្ចឹងចូលដល់ខែមីនាខែមីនាគឺប៉ះឆុងរឿងស្នេហាហើយបាទហើយក៏មានការបែកបាក់ផ្លាស់ប្ដូរដែរណាឆុងបែកបាក់ផ្លាស់ប្ដូររឿងស្នេហាហ្នឹងឯងគឺត្រូវតែប្រយ័ត្នខ្លាចលោវាប៉ះពាល់ទៅដល់គេថាជួបនឹងឆុងបាក់បែកផ្លាស់ប្ដូរទៀតហ្នឹងណាបាទបាក់បែកផ្លាស់ប្ដូរហ្នឹងឯងវាមិនសំដៅទៅលើតួខ្លួនយើងទេយើងមានគូអញ្ចឹងវាអាចគូរបស់យើងនោះវាបែកបាក់ពីយើងទៅអាឆុងប្រភេទហ្នឹងឯងដែលគេហៅថាគាត់អាចនឹងឃ្លាតឆ្ងាយពីយើងណាបាទឃ្លាតឆ្ងាយហ្នឹងខ្ញុំនិយាយចំទៅគឺវាស្លាប់រស់បែកបាក់ចេញឆ្ងាយទៅគឺវាមានស្លាប់មានរស់បាទអញ្ចឹងនិយាយពាក្យអាក្រក់ហ្នឹងគឺវាអញ្ចឹងបាទវាដល់ពេលវេលាឆុងហ្នឹងកើតឡើងណាបាទអញ្ចឹងត្រូវប្រយ័ត្នហើយអាឆុងបាក់បែកផ្លាស់ប្ដូរហ្នឹងឯងវាដែលខ្ញុំតែងតែនិយាយវាស្ថិតលើកត្តា3យ៉ាងបាទហើយក្នុងនេះគឺវាប៉ះពាល់ទៅលើស្នេហាអញ្ចឹងវាអាចគេថាញាតសន្តានឬក៏មនុស្សជាទីស្រឡាញ់របស់យើងនឹងឯងគឺវាឃ្លាតឆ្ងាយអាឃ្លាតឆ្ងាយនឹងឯងគឺអាឆ្ងាយដែរมันអាចជួបពេញបានណាបាទគឺមានតែស្លាប់នឹងឯងអានេះដែលយើងត្រូវប្រយ័ត្នខ្ពស់ណាបាទហើយអាពាក្យហ្នឹងគឺគេតមប៉ុន្តែគ្រាន់តែខ្ញុំតែជួនកាលនិយាយភាសាខ្លះទៅយើងពិបាកស្ដាប់អញ្ចឹងពេលខ្លះនិយាយចំខ្លះអញ្ចឹងទៅបាទហើយចំណុចទី2គឺបាត់បង់ការងារឬក៏ការងារហ្នឹងវាត្រូវផ្លាស់ប្ដូរទៅទីជិតឆ្ងាយអញ្ចឹងទៅបាទឯទី3គឺពាក់ព័ន្ធទៅលើរបស់ទ្រព្យណាបាទបាត់បង់របស់ទ្រព្យបាទនេះទៅលើពាក់ព័ន្ធទៅលើកតាបញ្ញាហ្នឹងឯអាហ្នឹងគឺឆុងបែកបាក់ផ្លាស់ប្ដូរហ្នឹងណាប៉ុន្តែនៅក្នុងខែមីនាហ្នឹងគឺប៉ះពាល់ខ្លាំងគឺទៅលើស្នេហាអញ្ចឹងត្រូវប្រយ័ត្នណាស្នេហាហ្នឹងមានស្នេហាថ្មីក៏វា
វាប៉ះពាល់ឬក៏គូក្រងរបស់យើងចាស់ប្តីប្រពន្ធនឹងក៏វាប៉ះពាល់អញ្ចឹងក៏ត្រូវប្រយ័ត្នទាំងព្រមហើយប្រសិនបើយើងមើលទៅលើអរិស័យខែនឹងវិញគឺមានអ្នកជួយទំនុកបំរុងណាបាទមានគេជួយទំនុកបំរុងហើយក៏យើងមានកាតព្វកិច្ចទៅលើក្រុមគ្រួសារដែរណាបាទមានកាតព្វកិច្ចទៅលើការគ្រប់គ្រងឬក៏មានការងារដែលត្រូវគ្រប់គ្រងទៅលើក្រុមគ្រួសារដែរការគ្រប់គ្រងនោះអត់មានអីក្រៅពីស៊ីចប់បុកទៅពីទេគឺយើងរលុយដើម្បីមកបំពេញតម្រូវការនៅក្នុងគ្រួសារអញ្ចឹងមានន័យថាយើងអត្តខាត់តិចណានៅក្នុងគ្រួសាររបស់យើងហ្នឹងចូលដល់ខែមេសាខែមេសាគឺមានគ្រោះគេហៅថាគ្រោះដោយចៃដន្យណាត្រូវប្រយ័ត្នបាទអញ្ចឹងដើរចេញដើរហើរទៅទីជិតឆ្ងាយអីហ្នឹងកុំឲ្យចេញចោលណាប៉ុន្តែឆ្នាំមមីគឺច្រើនតែប៉ះពាល់ទៅលើរឿងស្នេហាបាទអញ្ចឹងត្រូវប្រយ័ត្នណារឿងស្នេហាហ្នឹងប្រយ័ត្នវាជាប់ដានទៅលើគ្រោះបាទហើយរាសីខែមេសាហ្នឹងមិនសូវជាល្អប៉ុន្មានទេមានការរលុយរលាបអីហ្នឹងក៏អត់សូវបានដែរណាគឺមានគេប្រកាន់មានគេរារឿងមានគេប្រអាក់មិនឲ្យយើងរលុយរលាបបានទេបាទអញ្ចឹងហើយយើងក៏មានបន្ទុកនៅក្នុងក្រុមគ្រួសារហ្នឹងក៏វាធំដែរណាគឺយើងត្រូវនៅក្នុងខែមេសាហ្នឹងគឺយើងត្រូវរបស់ទ្រព្យបាទរបស់ទ្រព្យមកផ្គត់ផ្គង់ដល់គ្រួសារហើយឬក៏ខ្ចីលុយខ្ចីកាក់ពីណាពីណីមកដើម្បីផ្គត់ផ្គង់ដល់ក្រុមគ្រួសារណាបាទនេះគឺឆ្នាំមមីនៅខែមេសាចូលខែឧសភាអត់មានអីទេប៉ុន្តែរលុយរលាបបានណាទូរស័យរលុយរលាបបានជាធម្មតាអញ្ចឹងនៅខែឧសភាហ្នឹងអាចបង្កើតមុខរបរថ្មីបានណាប៉ុន្តែការរីកដុះដាលឬក៏ការរលុយហ្នឹងបានជាធម្មតាទេបាទហើយការដែលលុយលាបហ្នឹងឯងគឺយើងមានន័យថាទាញពីក្រុមគ្រួសារឬក៏យកលុយពីក្នុងគ្រួសាររបស់យើងឬក៏លុយសន្សំរបស់យើងហ្នឹងយកមករោស៊ីហើយធ្វើជាទុនធ្វើជាដើមទុនរោស៊ីណានៅក្នុងខែឧសភាហ្នឹងបាទអត់បាក់អត់បានពីក្រៅទេគឺលុយរបស់ខ្លួនឯងទេណាបាទចូលដល់ខែមិថុនាគឺមានឆុងដាក់ទៅខ្លួនឯងណាបាទឆ្នាំមមីឆុងដាក់ទៅខ្លួនឯងហើយឆ្នាំដែលជាប់ឆុងដាក់ទោសខ្លួនឯងហ្នឹងឬក៏គេហៅថាឆុងខ្លួនឯងហ្នឹងគឺមាន4ឆ្នាំរោងមុំីវោកហើយនឹងមែនវោកឯរកាបាទរកាឯនឹងកលបាទមាន4ឆ្នាំហ្នឹងបាទហើយអញ្ចឹងនៅក្នុងខែមិថុនាហ្នឹងគឺត្រូវប្រឹងប្រែងហើយណាបាទត្រូវប្រឹងប្រែងទូរិស័យបញ្ជាក់ឲ្យយើងប្រឹងប្រែងប្រឹងប្រែងហ្នឹងគឺត្រូវប្រើកម្លាំងកាយកម្លាំងចិត្តឲ្យបាទពុះពៀរគ្រប់ឧបសគ្គហើយណាដើម្បីរលុយរលាបបាទហើយការរលុយរលាបហ្នឹងឯងវាមិនសូវបានទេប៉ុន្តែគឺយើងត្រូវប្រឹងហើយបាទនៅខែមិថុនាចូលដល់ខែកក្កដាដែលជាខែហេងបាទហេងអីខ្លះគឺមានហៈ
គេថាហៈអៃគូរកស៊ីហ្នឹងមួយណាអញ្ចឹងបញ្ជាក់ថានៅខែហ្នឹងគឺប្រកែរកស៊ីបាទហៈដៃគូរកស៊ីហ្នឹងមួយហើយមួយទៀតគឺហៈប្រែធាតុភ្លើងបាទហៈប្រែធាតុភ្លើងអញ្ចឹងគឺទទួលបានធាតុភ្លើងមកណាហើយនៅក្នុងតួខែក៏រាសីល្អដែរបាទរាសីល្អបើសិនជាស្ត្រីដល់គូព្រេងបាទដល់គូព្រេងណាហើយបើសិនជាបុរសវិញគឺមានចិត្តរឹងមាំពឹងទៅលើសមត្ថភាពខ្លួនឯងណាថាខ្លួនឯងនឹងឯងគឺរលុយរលៀបបាននៅក្នុងវាហាក់ដូចជាមានចិត្តរឹងមាំបង្កឲ្យមានចិត្តរឹងមាំដើម្បីរលុយរលៀបឬក៏មានកម្លាំងចិត្តកម្លាំងចិត្តមាំក្នុងការរលុយរលៀបដើម្បីផ្គត់ផ្គង់ដល់គ្រួសារបាទអញ្ចឹងធាតុភ្លើងដែលចោចូលមកហ្នឹងណាបាទឲ្យប្រើធាតុភ្លើងទៅរលុយរលៀបបានណាបាទប្រើធាតុភ្លើងរលុយរលៀបបានធាតុពណ៌សំណាងរបស់យើងប្រចាំខែកក្កដាហ្នឹងគឺពណ៌ក្រហមហើយនិងពណ៌ស្វាយអញ្ចឹងអាចប្រើពណ៌សំណាងហ្នឹងបានពេញមួយខែណាហើយពណ៌លុយពណ៌លៀបគឺពណ៌សពណ៌ទឹកមាសហើយនិងពណ៌ទឹកប្រាក់បាទបើសិនជាយើងចេញចោលរលុយអញ្ចឹងត្រូវប្រើពណ៌សពណ៌ទឹកមាសហើយនិងពណ៌ទឹកប្រាក់នៅខែកក្កដាបាទប្រើបានពេញមួយខែហ្នឹងខែកក្កដាហ្នឹងគឺជាខែហេងខ្លាំងជាងគេចូលដល់ខែសីហាមានផ្កាយប្រាជ្ញាមកគ្របចរចូលមកបាទមានផ្កាយប្រាជ្ញាមកគ្របចរចូលមកអញ្ចឹងធ្វើឲ្យយើងមានប្រាជ្ញាប្រាជ្ញាធ្វើអីខ្លះបាទប្រាជ្ញាធ្វើអីខ្លះអូពាក់ព័ន្ធទៅលើគូក្រងគូព្រេងណាបាទគូព្រេងហើយក៏រលុយរលៀបបានដែរបាទរលុយរលៀបដើម្បីផ្គត់ផ្គង់ទៅដល់គ្រួសារអញ្ចឹងយើងមានប្រាជ្ញាក្នុងការរលុយរលៀបហើយក៏សប្បាយចិត្តដែរណាពីព្រោះបានជួបគូព្រេងបានជួបគូក្រងរបស់យើងណាអញ្ចឹងរស្មីតួខ្លួនភ្លឺថ្លាហើយណារាសីឡើងនៅក្នុងខែកញ្ញាក៏ដូចគ្នាដែរមានផ្កាយសំណាងចរចូលមកណាបាទមានផ្កាយសំណាងចរចូលមកនៅក្នុងខែកញ្ញាហ្នឹងក៏មានល្បិចកលរលុយដែរណាបាទក៏មានល្បិចកលរលុយដែរមានន័យថាបានរៀបគម្រោងក្រងខ្លួនឯងហ្នឹងឯងគឺរលុយរលៀបបាទខែកញ្ញាហ្នឹងគឺរលុយរលៀបបានទួរិស័យរលុយរលៀបបានណាបាទបូកសំនឹងផ្កាយសំណាងចរចូលមកទៀតអញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញនៅខែសីហាត្រូវប្រើធាតុភ្លើងដើម្បីរលុយរលៀបណាបាទប្រើធាតុខ្លួនឯងរលុយរលៀបអត់បានទេមានគេប្រកួតប្រជែងមានគេប្រឆាំងមានគេដណ្ដើមលៀបពីយើងអញ្ចឹងត្រូវប្រើធាតុភ្លើងវិញបាទត្រូវប្រើធាតុភ្លើងវិញហើយដល់ពេលចូលខែកញ្ញាបាទប្រើប្រាជ្ញាខ្លួនឯងហើយប្រើធាតុរបស់ខ្លួនឯងណាបាទធាតុរបស់ខ្លួនឯងប្រើរាសីរបស់ខ្លួនឯងរលុយរលៀបទៅបានហើយបាទរលុយរលៀបបានណាហើយចូលដល់ខែតុលាបាទសំណាងជាប់រហូតមក2 3ខែ4ខែជាប់រហូតមកបាទនេះឆ្នាំមីណា
ហើយអញ្ចឹងនៅខែតុលាគឺហាក់ប្រែធាតភ្លើងមកទៀតហើយបាទហាក់ប្រែធាតភ្លើងមកទៀតហើយហើយអញ្ចឹងខ្ញុំអត់បាច់ជម្រាបជូនធាតភ្លើងទៀតទេដូចខែមុនដែរណាបាទពណ៌សំណាងគឺពណ៌ក្រហមហើយនិងពណ៌ស្វាយហើយពណ៌លុយលៀបគឺពណ៌សពណ៌ទឹកមាសពណ៌ទឹកប្រាក់អញ្ចឹងប្រើបានពេញមួយខែនៅក្នុងខែតុលាហ្នឹងណាបាទអានេះហៅថាហាក់ប្រែធាតភ្លើងចូលដល់វិជ្ជការវិជ្ជការក៏មានផ្កាយសំណាងចោចូលមកដែរហេងជាប់រហូតហ្មងបាទហេងជាប់រហូតអញ្ចឹងរាសីឡើងរហូតហ្មងណាបាទរហូតដល់ខែវិជ្ជការអញ្ចឹងចាប់ប្រមាណ 4-5 ខែហើយណាដែលរាសីឡើងអញ្ចឹងឆ្នាំមីហេងជាងគេណាហេងមែនតើហើយប៉ះចំត្រូវមើលខែវិច្ឆិកាហ្នឹងមានអ្នកដែលដល់គូណាទទួលរៀបអាពាហ៍ពិពាហ៍ហើយនៅខែវិច្ឆិកាហ្នឹងណាបាទរៀបអាពាហ៍ពិពាហ៍ហើយហើយលុយកាក់ខ្លះហ្នឹងខ្លួនឯងក៏អត់មានគ្រប់ដែរអញ្ចឹងមានឪពុកម្ដាយជួយណាបាទមានឪពុកម្ដាយជួយបាទដល់វេលាចូលរោងណាបាទនៅខែវិច្ឆិកាចូលដល់ខែធ្នូឆ្នាំថ្មីហើយបាទចូលឆ្នាំ2026អានេះក្នុងតម្រាហើយបើបោះឆ្នាំយើងឆ្នាំសកលយើងគឺអត់ទាន់ចូលឆ្នាំថ្មីទេពីព្រោះខែធ្នូណាប៉ុន្តែក្នុងតម្រាគឺចូលឆ្នាំថ្មីវាចូល2026អញ្ចឹងចូលឆ្នាំថ្មីហ្នឹងគឺមានរឿងរកម្មរកុសជាមួយនឹងគូក្រងហើយបាទអញ្ចឹងបើសិនជារៀបអាពាហ៍ពិពាហ៍នៅខែវិច្ឆិកាហ្នឹងអ្នកដែលរៀបអាពាហ៍ពិពាហ៍នៅខែវិច្ឆិកាអញ្ចឹងរอថ្ងៃល្អឲ្យបានស្រួលបួលផងណាបាទរอថ្ងៃល្អឲ្យបានស្រួលបួលផងដើម្បីយើងកាត់ឆុងកាត់គ្រោះនៅឆ្នាំថ្មីបាទអញ្ចឹងនេះជារាសីរបស់ឆ្នាំមមីហើយអញ្ចឹងខ្ញុំបញ្ចប់វីដេអូត្រឹមប៉ុណ្ណឹងចាស់សម្រាប់ឆ្នាំមមីហើយខ្ញុំនឹងបន្តវីដេអូសម្រាប់ឆ្នាំក្រោយៗទៀតនៅវីដេអូថ្មីទៀតណាបាទសូមអរគុណសូមជម្រាបលា